ដោយបានការអនុញ្ញាតពីលោកឧត្តមសេនីយ៍ត្រីមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺលោកមានការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះបញ្ហាភូមិឃុំមានសុវត្ថិភាពពាក់ព័ន្ធជាមួយនឹងភូមិឃុំមានសុវត្ថិភាពនេះដែរឯកឧត្តមឧត្តមសេនីយ៍ត្រីមេបញ្ជាមេស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺលោកបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធទូរស័ព្ទ1292នេះដើម្បីងាយស្រួលក្នុងការរាយការណ៍បានទាន់ពេលវេលាអាចជួយបានទាន់ពេលវេលាចំពោះប្រព័ន្ធ1292នេះដែរមានលេខតែ4ខ្ទង់ទេពូមីប្រហែលជាឆ្ងល់ថាលេខ1292នេះគេ call មិនអីមិន call ដូចតែទូរស័ព្ទយើងអញ្ចឹងក៏ប៉ុន្តែមានលេខតែ4ខ្ទង់ទេហើយចំពោះការ call ចូលនេះគឺអាច call ចូលបានគ្រប់ប្រព័ន្ធទាំងអស់ដោយមិនមានការបង់ប្រាក់ទេពូមីបងបងទាំងអស់គ្នាគឺអាច call មកប្តឹងតាមរយៈ1292នេះបានហើយរាល់បទល្មើសបទល្មើសខ្លះឥឡូវខ្ញុំគ្រាន់តែរៀបរាប់ត្រួសត្រាសទេដូចជាករណីហិង្សានៅក្នុងគ្រួសារករណីក្មេងទំនើបករណីគ្រឿងញៀនករណីចោលលួចចោលឆក់អីគឺអាច call មកប្តឹងតាមរយៈ1292នេះបាន។